បាទសួស្តីពុកម៉ែបងប្អូនលោកយាយលោកតាពូមីងដែលចូលចិត្តតាមដាននៅទស្សនាវីដេអូរបស់ខ្ញុំដែរបាទនេះដែរគឺមានសំចង់មួយគ្រឿងណាបងប្អូនណាបាទពិតជាស្អាតមែនទែនជាមួយនឹងសំចង់នេះដែរគឺស្រីឆ្នាំរបស់វាឆ្នាំ99ណាបងប្អូនណាបាទហើយឡាននេះដែរគឺធានា 100% បងប្អូនណាគឺស្អាតមែនទែនជាមួយឡាននេះដែរគឺពណ៌លឿង original តែម្ដងបងប្អូនណា5-10កៅអីបងប្អូនបាទហើយនេះដែរគឺឡានខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទជាមួយនឹងឡាននេះដែរភ្នែកជាគៀងរបស់វាក៏ចប់របស់វាលេងយីណុកបាទពិតជាស្អាតមែនទែនជាមួយម៉ាស៊ីនឡាននេះដែរគឺម៉ាស៊ីនរបស់វាគឺស្ងាត់ជ្រាបតែម្ដងបងប្អូនណាម៉ាស៊ីនធានា 100% ម៉ាស៊ីនស្អាតជាមួយមេរបស់វាបាទមេរបស់វាគឺអត់មានពុកអត់មានច្រេះទេណាបងប្អូនណាស្អាតមែនទែនជាមួយឡាននេះដែរបាទអូខ្ចីញ៉ាញ់តែម្ដងឃើញហើយស្រឡាញ់តែម្ដងយកទៅប្រើភ្លាមតែម្ដងបងប្អូនណាបាទជាមួយនឹងមញាវាគឺ original មកពីកូរ៉េតែម្ដងបងប្អូនណាបាទហើយធានាចកលេខគឺនៅល្អតែម្ដងបងប្អូនណាបាទយកតើនឹងតែប្រើតែម្ដងកំភៃរឿងប្រអប់លេខកំភៃរឿងម៉ាស៊ីនបាទម៉ាស៊ីនធានា 100% ប្រអប់លេខក៏ធានាដែរបងប្អូនណាបាទហើយឡានតម្លៃជួសថ្លៃមែនទែនបាទបងប្អូនមានចំណាប់អារម្មណ៍អាចថាសាកសួរព័ត៌មានបានជាមួយនឹងលេខខ្ញុំនៅនឹងចំណងជើងបងប្អូនណាបាទលេខនៅចំណងជើងបងប្អូនមានចំណារំរួនឡើងរួនឡើងចំនួនមានកំណត់បងប្អូនណាចិត្តភ្ជុំឲ្យបងប្អូនត្រូវការឡានយកទៅក៏ជីកម្មវិធីផ្សេងផ្សេងដូចជារថតាក់ស៊ីឬភ្នៀវទេសចរគឺពិតជាត្រូវប៉ាន់មែនតើបងប្អូនណាបាទជាមួយឡាននេះដែរពណ៌លឿងចេញញ៉ាញ់តែម្ដងបងប្អូនណាធានាឡានស្អាត 100% មានចំណារំរួនឡើងចំនួនមានកំណត់យូរយូរគឺមានតែម្ដងតម្លៃទៀបទៀបឡាននេះដែរលក់ត្រឹមតែ 13,500 ទេបងប្អូនណាបាទ99ឡានសិនរីនេះស្អាតមែនទែនជាមួយផ្លាកលេខរបស់វាដែរគឺផ្លាកលេខខ្ពស់បងប្អូនណាផ្លាកលេខ PSR បាទគឺផ្លាកលេខខ្ពស់មែនទែនបងប្អូនណាវាមានចំណារំរស់រន់ឡើងរស់រន់ឡើងដំបូលសុបជប់ស៊ីនបងប្អូនណាដំបូលស៊ីនមកពីកូរ៉េតែម្ដងជាមួយនឹងដំបូលរបស់វាហើយជាមួយមេជាមួយនឹងទ្វាររបស់វាប្រអប់លេខរបស់វាជើងកៅអីរបស់វាគឺស្អាតមែនទែនបងប្អូនណាគឺអត់មានកន្លែងណាដែលទាស់ចិត្តទេគឺឃើញហើយស្រឡាញ់ឃើញហើយចាប់ចិត្តចាប់អារម្មណ៍មែនតែនឃើញហើយគឺចង់បានតែម្ដងបងប្អូនណាគឺចេញញញទាំងអស់តែម្ដងបាទជាមួយនឹងពណ៌លឿងគឺពណ៌ត្រប៉ាន់ពណ៌ពេញនិយមមែនតែនបងប្អូនណាបាទហើយទ្វាររបស់វាគឺទ្វារអូតូបងប្អូនណាគឺស្រួលបិទស្រួលបើកមែនតែនគឺមិនពិបាកបិទពិបាកបើកទេបងប្អូនណាគ្រាន់តែកាច់គ្លឹះវាគឺលោតឯងតែម្ដងបាទអត់មានលំបាកទេជាមួយនឹងទ្វាររបស់វាដែរហើយជាមួយគុណភាពវាគឺគុណភាពលេខ1តែម្ដងអរគុណច្រើនបងប្អូនដែលបានចូលទស្សនា please share like and subscribe me bye bye everybody to watch my channel video